Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីអោយធ្វើឲ្យច្បាស់ដែលចែងនៅក្នុងច្បាប់អ្វីដែលជាកាតព្វកិច្ចភារកិច្ចហើយនឹងកំណត់ព្រំដែននៃកងប្រដាប់អាវុធបាទអរគុណអ្នកស្រីខ្ញុំសូមថែមកន្លែងការប្រើប្រាស់កម្លាំងតិចតាមទ្រឹស្ដីវិទ្យាសាស្ត្រយោបាយការប្រើប្រាស់កម្លាំងប្រដាប់អាវុធដោយមានសពាវុធស្វ័យប្រវត្តិការប្រើប្រាស់ដែលត្រឹមត្រូវមានតែមួយគត់គឺការពារទឹកដីអធិបតេយ្យភាពរបស់ប្រទេសដែលមានការឈ្លានពានពីប្រទេសជិតខាងបាទនេះគឺជាការប្រើប្រាស់ដ៏ត្រឹមត្រូវមួយបាទលោកប្រធានឡើងមកហើយមានអីបន្ថែមលោកចាត់បត់មានប្រសាសន៍អំបញ្ញមិញនេះធ្វើឲ្យដឹកជំនឹកឃើញនៅដែលមូលហេតុដូចគ្នាអញ្ចឹងដែលពួកហ៊ីតលែរប្រើប្រាស់បាទគឺដូចមិញថាពួកអនាធិបតេយ្យពួកហ៊ីតលែរថាម៉េចទេពួកយូអានឹងពួកអនុមនុស្សចង្រៃទេបាទអនុមនុស្សសពហ៊ូមិនបាទអនុមនុស្សបាទហើយគឺដែលវិធានការនេះដើម្បីប្រកាសឲ្យកជាវិញបដិវត្តកុម្មុយនីសបុលស៊ូវិកបាទហ្នឹងគឺអញ្ចឹងបាទដូចគ្នាអញ្ចឹងអញ្ចឹងឯងបានជួបគាត់ថាហើយគឺខ្ញុំភ្លេចឈ្មោះកៅសាខ្ញុំមិនប្រៀបធៀបគាត់ទៅប៉ុន្តែអ្នកដែលទទួលកុសត្រូវទៅមានវិជាការតែកងកម្លាំងប្រក្រាបរបស់អ៊ីតលែរហ្នឹងឈ្មោះហ៊ីមឡែរបាទហ៊ីមឡែរហ្នឹងគឺអាចគាត់នោះគឺនិយាយរស់មនុស្សនៅសិតតែជើងបកែបកែមកដើម្បីទៅជួងក្នុងកម្លាំងប្រកាបនឹងបាទហើយគឺឲ្យស្បត់ស្បែគឺស្មោះស្ម័គ្របាទណាជួលះបងជីវិតដើម្បីមេដឹកនាំហ៊ីតលែរនឹងឯងទៅស្បត់ស្បែបាទហើយយើងដូចជាមានការស្បត់បែបជាងដែរបាទចារួចទៀតឯងហ៊ីហ៊ីមឡែរនឹងគាត់គឺស្មោះស្ម័គ្រជាមួយនឹងឯហ៊ីតលែរនឹងបណ្ដាទីកាលគឺពេលសង្គ្រាមហើយជិតចប់សង្គ្រាមគឺគេចាប់គាត់បាទបាទណែហើយគឺគាត់សម្រាប់ខ្លួនឯងឈ្មោះហ៊ីមឡែរចារួចតែកាលណាពីនិយាយទៅដល់ហ៊ីតលែរគេនិយាយទៅដល់ហ៊ីមឡែរពួកអាដែដៃដល់របស់គាត់ហ្នឹងបាទពួកឃាតករនឹងចាខ្ញុំចង់បន្ថែមបន្តិចទៀតខ្ញុំចង់និយាយអ្វីដែលជាការពិតហើយអ្វីដែលយើងឃើញរៀងរាល់ពេលណាចានៅមិនត្រឹមតែមានកងប្រដាប់អាវុធទេមែនទែនពេលខ្លះកងប្រដាប់អាវុធអត់មានធ្វើអីក្រោយនៅក្រោយទេណាអ្នកណាដែលដៃដល់គឺគេហៅថាកងសន្តិសុខដែលកងសន្តិសុខជាឆ្លួនដឹងខ្ញុំដឹងណាតាមខណ្ឌរបស់គេដែលអត់មានចូលនៅក្នុងក្របខណ្ឌនៃកងប្រដាប់អាវុធទេនៃកម្លាំងដែលមកផ្ដល់សុវត្ថិភាពជូនប្រជាពលរដ្ឋដែលមានចៃនៅក្នុងច្បាប់ទេអញ្ចឹងពីកម្លាំងហើយមិនគ្រប់គ្រាន់យកកម្លាំងបន្ថែមណានឹងមួយទៀតយើងត្រូវនិយាយថាអាជីវកម្មភាពនៃអ្នកនៃកងប្រដាប់អាវុធទាំងអស់គ្រប់រូបជាពិសេសអ្នកដែលជាមេបញ្ជាការចាអញ្ចឹងខ្ញុំឃើញថាបើសិនជាអ្នកមេបញ្ជាការនោះគឺជាសមាជិករបស់បកណាសមាជិកជាបកធម្មតាណាចាជារឿងផ្សេងតែមិនទេមិនគួរមានទេប៉ុន្តែបើសិនជាសមាជិកនៃគណៈកម្មការកណ្ដាលឬមួយក៏គេហៅថាមជ្ឈិមបកខ្ញុំយល់ឃើញថាវាខ្វះវាមានมันអាចមានតុល្យភាពនៅក្នុងអព្យាក្រឹតភាពនឹងទេបាទលោកជំទាវខ្ញុំសូមកាត់ឲ្យពីព្រោះតែយើងទៅជែកគ្នាយូរហើយមិនទាន់បានផ្ដល់ឱកាសជូនលោកអ្នកស្ដាប់ទៅហៅមករងចាំតាមបណ្ដាញទូរស័ព្ទយើងទៅហើយអញ្ចឹងសូមអញ្ជើញលោកអ្នកស្ដាប់ពីភ្នំពេញមុនគេលោកវុតសូមអញ្ជើញដាក់សំណួរបាទបាទខ្ញុំឈ្មោះវុតតាហាជីវិតសួរលោកជំទាវនឹងលោកអង្គមកហើយនឹងហើយជីវិតសួរនឹងបាទអូសុខសប្បាយហ្មងលោកមន្ត្រីលោកមន្ត្រីតែអ្នកគាំទ្ររបស់ដែរបាទខ្ញុំនៅខាងពេញណាយើងកុំឲ្យខាតម៉ោងច្រើនទេគាត់ថាសំណូមពរដល់ខ្ញុំអត់ហៅអាយដាមគឹមអាយដាមអាយដាមសៅវិខាទេខ្ញុំហៅលោកសៅវិខាវិញពួកអាយដាមគឺមានន័យខ្ពស់អញ្ចឹងខ្ញុំហៅលោកសៅវិខាហ្នឹងលោកជាកងរាជវុធហាត់លោកគួរគិតណាមុនសម្ដីរបស់លោកអ៊ីក្រែមិនមែនជាមនុស្សចេះថាធ្វើអីមួយតាមដំណឹងចិត្តទេសម័យនេះចង់មានខ្ញុំជាគ្រូបង្រៀនរូបដែរនៅទីក្រុងភ្នំពេញកូនក្មេងលើច្រើនណាស់លោក
មិនមែនប្រើអីហង្សាដូចលោករាល់ថ្ងៃដែលលោកចង់សុខមានន័យថារាជអាវុធហັບគឺធ្វើឲ្យគេសុខហើយសប្បាយមិនមែនធ្វើឲ្យគេខ្វាយទុកអញ្ចឹងទេហើយចំនួនខ្ញុំចុងក្រោយនេះគឺសួរទៅលោកបណ្ឌិតដែលក៏នឹងលោកយឹមទៀវផងថាតើសម្ដីរបស់គាត់ហ្នឹងវាអាចប៉ះពាល់ដល់សតិអារម្មណ៍របស់យុវជនយុវវ័យដែរនេះសម័យបច្ចុប្បន្នហ្នឹងអត់រងថ្ងៃនេះក៏គាត់មានបានជួយលើកស្ទួយទេក្នុងវិស័យអប់រំហ្នឹងគាត់គិតតែលើកស្ទួយក្នុងអានិស័យប្រើហិង្សាហ្នឹងថាក្នុងនាមយើងជាគ្រូបង្រៀនម្នាក់ហ្នឹងខ្ញុំមានផលបានដែរខ្ញុំខំប្រឹងកាត់មិនបានអរគុណលោកវុតបាទខ្ញុំស្ដាប់សំណួរបានច្បាស់អញ្ចឹងសូមជើញលោកបណ្ឌិតឆ្លើយសំណួរហ្នឹងតើសម្ដីនេះអាចប៉ះពាល់ដល់យុវជនបែបណាដែរបាទពោះយុវជនដែលសិក្សាប្រវត្តិសាស្ត្រហើយដឹងរឿងហ៊ីតលែរហ្នឹងបាទហ្នឹងគឺប៉ះពាល់បាទហើយក៏ដូចជាអាចជំរុញឲ្យយុវជនហ្នឹងគឺដោះស្រាយបញ្ហាអីគឺប្រើប្រាស់ហិង្សាហើយគឺប្រើប្រាស់កម្លាំងខ្លាំងបាទចា៎បាទអានឹងគាត់ចាយកគាត់ថាដល់តែកម្លាំងខ្លាំងបាទកម្លាំងខ្លាំងខ្ញុំសូមបញ្ជាក់ណាដែលខាងវៀតណាមចូលឈ្លានពានប្រទេសកម្ពុជាថ្ងៃ25ធ្នូបាទឆ្នាំ1978នេះក៏ប្រើប្រាស់កម្លាំងខ្លាំងដែរពាក្យអាលម៉ង់ថា Blitzkrieg បាទគឺយកទ័ពមកសន្ធប់តែម្ដងយកឈ្នះតែម្ដងគឺដូចយើងដែរចេះបាញ់ចឹងណាណាឲ្យខ្មាំងសត្រូវស្លាប់តែម្ដងបាទរួចដែរសម្ដេចឪនេះយកកម្លាំងហ្នឹងណាគាត់និយាយពីកម្លាំងហ្នឹងនៅអង្គការសហប្រជាជាតិថ្ងៃ11ខែមករាឆ្នាំ1979ដែលគាត់ទៅតវ៉ាបាទប្រឆាំងនឹងការឈ្លានពានរបស់យួនហ្នឹងណាគាត់ថាកងកម្លាំងយួននេះគឺប្រើប្រាស់យុទ្ធសាស្ត្រ Blitzkrieg ហ្នឹងគឺផ្ទះបាញ់ណាភ្លាមហ្នឹងគឺយ៉ាងសន្ធឹកសន្ធាប់មកបាំងទីអតិតង់តាំងពីកងទ័ពអាកាសកណុំតូចកណុំធំមកទៅអស់ទៅមកបាទគឺយកឈ្នះដៃទៅមកគេហៅ Blitzkrieg ហ្នឹងគឺទៅជាភាសាអន្តរជាតិទៅបាទអលិននេះខ្ញុំចង់ងាកមកវាគ្មិនម្នាក់ទៀតគឺចង់ងាកទៅលោកបណ្ឌិតរស់រាវុធវិញចុះបើសិនជាការពារសន្តិសុខឲ្យបានត្រឹមត្រូវទៅវិញសន្តិបធ្នាប់សង្គមទៅវិញនៅពេលដែលមានបាតកម្មនឹងគួរធ្វើបែបណាទៅវិញខ្ញុំបានឮហើយអ្នកស្រីមូសុខួរបានអានច្បាប់ពីការពារនេះក៏ប៉ុន្តែជាយុបល់របស់លោកផ្ទាល់វិញយ៉ាងម៉េចទៅវិញធ្វើយ៉ាងម៉េចតែធ្វើឲ្យត្រឹមត្រូវមានសុវត្ថិភាពនោះបាទសូមអរគុណខ្ញុំចង់ថយក្រោយតិចចង់និយាយថាការប្រើប្រាស់កម្លាំងនេះគឺមិនពាកសម្ដីគឺមិនមែនត្រឹមតែបង្កការភ័យខ្លាចទេគឺថែមទាំងការបំបាក់ស្មារតីរបស់យុវជនក្នុងការបញ្ចេញមតិក្នុងការបញ្ចេញយោបល់តាមលទ្ធិប្រជាធិបតេយ្យអញ្ចឹងយើងគិតថាសុំកាត់តិចលោកបណ្ឌិតលោកបណ្ឌិតឃើញថាមានការបាក់ទេតាំងពីមានការបាញ់មានការអីមកបើតាមការពិនិត្យផ្ទាល់របស់លោកខ្ញុំសង្កេតឃើញថាយុវជនមួយចំនួនមានការព្រួយបារម្ភបាទដោយការបង្ក្រាបដោយគ្រាន់តែចូលរួមក្នុងការបញ្ចេញយោបល់ដោយស្របច្បាប់អញ្ចឹងតាមរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាយើងបើសិនណាជាបាតកធ្វើបាតកម្មតវ៉ាដើម្បីទាមទារប្រាក់ខែដើម្បីទាមទារសិទ្ធិសេរីភាពកងកម្លាំងមិនត្រឹមតែបង្ក្រាបទេគេអត់បង្ក្រាបទេគឺគេថែមទាំងមើលថែមើលសណ្ដាប់ធ្នាប់បាទអញ្ចឹងក្នុងការមើលថែមើលសណ្ដាប់ធ្នាប់នេះគឺគេមិនត្រូវយកកម្លាំងប្រដាប់អាវុធធុនធ្ងន់ដែលយកមកដាក់ទេគឺគេគ្រាន់តែរៀបតាមកម្លាំងប៉ូលីសរដ្ឋបាលនេះគឺរៀបតាមប៉ូលីសរដ្ឋបាលដោយរៀបសណ្ដាប់ធ្នាប់រៀបចរាចរណ៍ដើម្បីកុំឲ្យមានការកកស្ទះជួយសម្រួលសពគ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យពួកគាត់នឹងបានបញ្ចេញយោបល់ហើយមិនត្រឹមតែការពារឲ្យបានសុខសบายទេថែមទាំងជួយយកអាសំណើរបស់បាតកោនឹងទៅជូនដល់រដ្ឋាភិបាល
ដោះស្រាយឥឡូវសំណួរខ្ញុំមួយជាក់ស្ដែងតែម្ដងឥឡូវការប៉ះទង្គិចនៅផ្លូវវែងស្រេងពីខាងរដ្ឋាភិបាលពីខាងអាជ្ញាធរថាការពិតគឺខាងក្រមបាតកោដូចជាកម្មកោនឹងទីចាប់ផ្ដើមមុនមានការដាក់សាំងនៅក្នុងដបហើយដុតសាំងនៅក្នុងដបនឹងគប់ទៅខាងអាជ្ញាធរឲ្យជាដើមនេះគ្រាន់តែជាការទប់ទល់ទៅវិញទេតើចំណុចនឹងឆ្លើយយ៉ាងម៉េចដែរលោកបណ្ឌិតឬមួយលោកជំទាវក៏បានខ្ញុំសូមអនុញ្ញាតឆ្លើយកន្លែងនេះខ្ញុំចង់យកអ្វីដែលជាក្រមសិលធម៌នៃកងប្រដាប់អាវុធណាគេតែគឺជាក្រមសិលធម៌អន្តរជាតិបើយើងមានការទទួលបណ្ដុះបណ្ដាលតាមក្រមសិលធម៌អន្តរជាតិគឺគេមានកត្តា4មុននឹងគេធ្វើអន្តរកម្មនៅពេលធ្វើបាតុកម្មការពារសវត្ថិភាពបាតកោឬមួយក៏មានការអីកើតឡើងចឹងហើយបានគេកំណត់ឲ្យໄວដែលព្រំដែននៃសមត្ថកិច្ចរបស់កងប្រដាប់អាវុធគឺផ្ដល់សវត្ថិភាពណាហើយមើលការងារសាធារណៈទី1គេគឺត្រូវតែជាដាច់ខាតណាបើសិនជាហើយបើសិនជាឥឡូវថាផ្ទុះហើយណាមានហិង្សាកើតឡើងហើយដូចជានៅវិស័យឧទាហរណ៍ណាតើហិង្សាហ្នឹងផ្ទុះហ្នឹងផ្ទុះដោយសារសាំងឬមួយក៏ផ្ទុះដោយសារដុំថ្មគប់ចុះគប់ឡើងតើយើងយកក្នុងកងប្រដាប់អាវុធហ្នឹងយើងយកអ្វីទៅបង្ក្រាបជឿមានរបៀបបង្ក្រាបតើគេយកមកថ្លឹងថ្លែងពេលហ្នឹងយើងអាចយកត្រឹមតែផ្សែងណាក្របបាច់ផ្សែងចាឬមួយក៏ទឹកបាញ់ចាហ្នឹងដើម្បីឲ្យមានទុល្យភាពគ្នាតែបើសិនជាពេលនោះស្រាប់តែកងពួកកម្មកមានស្អីខ្លាំងជាងនឹងទៅទៀតក៏យើងត្រូវតែគិតដែរកម្លាំងរបស់ទោះបីជាកម្មកទៅយកស្អីមកទៅទៀតប្រៀបធៀបជាមួយកម្លាំងកងប្រដាប់អាវុធទាំងមូលកងរាជអាវុធហត្ថប្រដាប់អាវុធគាត់មិនមែនតិចទេត្រូវតែប្រៀបធៀបរហូតក៏ប៉ុន្តែបើសិនជាត្រូវតែចាត់វិធានការហើយត្រូវតែបង្ក្រាបហើយនៅពេលហ្នឹងមកគេនិយាយពាក្យបង្ក្រាបគេមិនមែនភ្លាមគេនិយាយបង្ក្រាបទេភ្លាមគេផ្ដោសវត្ថភាពនិងសន្តិសុខគេរំងាប់គេធ្វើឲ្យស្ថានភាពហ្នឹងឲ្យស្ងប់សិនណាបើសិនជាត្រូវវាយណាត្រូវចាប់គេមានកន្លែងវាយគេមិនមែនភ្លាមគេវាយនឹងក្បាលទេគេវាយនឹងចិញ្ចឹងកទេអ្នកណាវាយនឹងក្បាលនឹងចិញ្ចឹងកយើងធ្លាប់ដឹងហើយតើគេវាយនឹងជើងហើយគេចាប់របៀបណាណាហើយបើយើងៀបធៀបនៅវិញស្រេងខុសគ្នាឆ្ងាយហើយមួយទៀតគឺបើសិនជាត្រូវមានគ្រោះថ្នាក់ហើយវាចូលទៅដល់គ្រោះថ្នាក់ហើយណាសុំទោសតើយើងពេលណាបើយើងយកកំភ្លើងមែនតែនចង់ទៅបាញ់រះហ្នឹងមិនបាញ់មកក្របពីក្របឡើងលើបាញ់រះណាពេលណាគឺមិនអាចធ្វើបានទេមិនអាចទាត់ទៅសោះបាទចាហើយទី4គឺត្រូវតែបើសិនជាឃើញមានគ្រោះថ្នាក់បង្ហូរឈាមមានអ្នករងគ្រោះហើយគឺតួនាទីកាតព្វកិច្ចជាចាំបាច់របស់កងរាជអាវុធហត្ថណាអ្នកប្រដាប់អាវុធត្រូវតែផ្ដល់ការសង្គ្រោះបន្ទាន់ហើយយើងឃើញនៅទីកន្លែងណាគឺអ្នកដែលរងគ្រោះគ្នារត់អូសគ្នាដាក់អាទេផងដាក់កង់ដុបផងម៉ូតូដុបផងហូរឈាមសស្រាក់ទៅរោគពេទ្យដោយខ្លួនឯងទេកន្លែងនេះខ្ញុំឃើញក្រុមសិលធម៌យើងបានគិតគូរបាទសូមជួយលោកបណ្ឌិតឡើងមកហើយក្នុងកាលៈទេសៈអញ្ចឹងគឺដែរដូចគ្នាអញ្ចឹងដែរបាទខ្ញុំឃើញពីហ្នឹងបាទចានៅទីក្រុងភ្នំពេញនេះនគរបាលជាតិគេបានធ្វើការត្រឹមត្រូវរបស់គេបាទចាហើយគឺគេគប់កុំឲ្យមានបាតកម្មឲ្យបានរាំងបាទចាណាខ្ញុំថាប្រសិនជាដូចជាខាងក៏ដែររោងចក្រនោះណាប្រមាណគីឡូគេអាចដាក់អរណាំងនឹងបានហើយដាក់លួសបលានឹងបានការពារមុនបាទមិននឹងអាចដាក់ព្រៀងឬក៏ពេលហ្នឹងគឺអាចការពារបានដែរបាទអាចអាចបរិវេណរោងចក្រហ្នឹងណាបាទអញ្ចឹងអាហ្នឹងគឺខ្វះការប៉ិនប្រសពហើយអត់យល់ដឹងអំពីថាការតបតទៅវិញគឺឲ្យសមាមាត្រនឹងការវាយប្រហារមកបាទអាហ្នឹងដោយសារទស្សនៈហើយគឺយើងផ្លិចហើយប្រហែលជាការអប់រំហ្នឹងគឺអត់បានដិតដល់ត្រង់ដែលថាណាកាលៈទេសៈណាក៏ដោយអត់សម្រាប់គេបានទេលើកលែងតែការពារជីវិតរបស់ខ្លួនយើងបាទ
ណាហើយក៏ក្នុងគ្រប់កលៈទេសៈណាក៏ដោយក៏អាចអត់អាចធ្វើជរណកម្មចាប់គេចងហើយចងផ្សេងហើយដើរដែរឲ្យគេដែរដាក់ក្នុងដែរដាក់ឲ្យគេដេកតែមានដេកផ្កាប់មុខមុខព្រោះអានេះគឺសិទ្ធិពីរហ្នឹងសិទ្ធិរស់រៀនមានជីវិតជាសិទ្ធិដាច់ខាតបាទក្នុងកលៈទេសៈណាក៏ដោយអត់បានទេបាទចាលើកលែងតែវាមានគ្រោះថ្នាក់ដល់ជីវិតមនុស្សអានឹងគឺការពារការពារជីវិតខ្លួនទី2គឺតែសិទ្ធិមួយរួចចាកពីការធ្វើទរណកម្មណាអានឹងសិទ្ធិដាច់ខាតដែរបាទចាអរគុណលោកបណ្ឌិតបាទខ្ញុំសូមអញ្ជើញលោកអ្នកស្ដាប់ម្នាក់ទៀតពីព្រោះថាពេលវេលាកាន់តែច្រើនហើយគាត់មិនមានឱកាសសោះឥឡូវនេះសូមអញ្ជើញស្រីម៉ៅបាទសូមអញ្ជើញស្រីម៉ៅពីខេត្តកណ្ដាលសូមជួយដាក់សំណួរតែជំនឿខ្ញុំនឹងជំនឿខ្ញុំខ្ញុំមួយខ្ញុំគិតដល់ថាអីខ្លះគឺជាអ្នកបង្កើតធ្វើឲ្យមានសង្គ្រាមនោះលោកខ្ញុំចង់ដឹងថានៅពេលដែលអ្នកកាន់កងរាជអាវុធហត្ថលើប្រទេសហ្នឹងរៀនពីអីខ្លះអញ្ចឹងថាប្រទេសយើងឈរប្រឈមមុខនឹងភាពបោកបក់អត់ហើយខ្ញុំសូមនិយាយបន្តិចខ្ញុំមានសម្ដីនឹងហើយខ្ញុំមិនសូវជាភ័យណាខ្ញុំគ្រាន់តែមានអារម្មណ៍ថាបើខ្ញុំធ្វើនយោបាយរដ្ឋត្រីខ្ញុំនឹងហៅលោកខៅខានឹងមកណែនាំហើយបន្ទូលមានគាត់ឲ្យយល់ពីក្រមសីលធម៌នៃអ្នកកាន់ឬអ្នកធ្វើមេដឹកនាំកងរាជអាវុធហត្ថលើប្រទេសឲ្យបានត្រឹមត្រូវបន្តិចគុំថាអានឹងលុះត្រាតែលោកនាយករដ្ឋមន្ត្រីនឹងមិនព្រមតាមនឹងហើយជួយបើក្នុងករណីព្រមជាមួយគ្នាខ្ញុំចង់លោកពូខ្ញុំចង់និយាយថាបើខ្ញុំជាលោកនាយករដ្ឋមន្ត្រីខ្ញុំដឹងថាលោកនាយករដ្ឋមន្ត្រីអញ្ចឹងបើខ្ញុំថាបើសិនជាតើស្រីម៉ៅនាយករដ្ឋមន្ត្រីមានមតិផ្ទុយពីនឹងបាទបាទហើយខ្ញុំចង់និយាយតិចពូប្រជាជនធម្មតាគេនិយាយពាក្យមួយទៀតថាស្លាប់រស់ព្រោះមាត់ណាលោកស្មានប្រសាញ់ហ្នឹងប្រជាជនធម្មតាស្លាប់យូរហើយតែរសារលោកនឹងកាន់កងរាជអាវុធអញ្ចឹងបានយកនៅសុខសាន្តនៅឡើយខ្ញុំអរយោបល់សូមអរគុណលោកគ្រាបាទសូមអរគុណស្រីម៉ៅបាទសូមអញ្ជើញឆ្លើយសំណួរគាត់បានទេលោករាវុធបាទបាទសូមអរគុណស្រីម៉ៅយើងសិក្សាលើទិដ្ឋភាព2ទិដ្ឋភាពទី1យើងសិក្សាទៅលើអន្តរជាតិកាលពីជំនាន់នោះពិភពលោកវាបែកខ្ញែកវាចែកជា2ជា3ចំណែកឯបច្ចុប្បន្នពិភពលោកមានតែ1កាលពីកើតឡើងនោះមិនទាន់មានច្បាប់អន្តរជាតិតែបច្ចុប្បន្នច្បាប់អន្តរជាតិក៏មានតុលាការព្រំតនអន្តរជាតិក៏មានតុលាការយុត្តិធម៌អន្តរជាតិក៏មានជាពិសេសទៅទៀតនោះប្រទេសកម្ពុជាស្ថិតនៅជាសមាជិកអង្គការសហប្រជាជាតិប្រទេសកម្ពុជាជាសមាជិកអាស៊ានដូច្នេះប្រទេសទាំងអស់នោះគេតែងតែនៅចាំឃ្លាំមើលនៃប្រទេសកម្ពុជាព្រោះអ្វីដែលជាទស្សនៈទុយទៅនឹងលទ្ធិប្រជាធិបតេយ្យដែលយើងតែងតែប្រកាសថារដ្ឋាភិបាលយើងស្របច្បាប់នោះហើយប្រើគំរូជាអ៊ីតាលីទៅវិញវាហាក់បីដូចជារឿងផ្ទុយទៅនឹងពិភពលោកបច្ចុប្បន្នដែលគេកំពុងតែបង្កើតច្បាប់អន្តរជាតិរួមមួយហើយជាពិសេសមួយទៅទៀតនោះវាផ្ទុយទៅនឹងប្រទេសកម្ពុជានឹងបានបង្កើតតុលាការកូនកាត់សម្រាប់កាត់ទោសអ្នកប្រឡាយពូជសាសន៍នឹងទៅទៀតបាទអញ្ចឹងគឺបញ្ហានេះគឺគេកំពុងតែខ្លោមមើលបាទมันមានបញ្ហាអីកើតឡើងនេះបាទសូមអរគុណបាទអីបើខ្ញុំនិយាយរដ្ឋត្រីដកចេញថិនហើយបាទបាទដោយសារអីគឺប្រប៉ះពាល់ទៅដល់របបខ្លួនឯងនេះហើយរដ្ឋាភិបាលគេឈ្មោះបើថាគេថាទេដែលមេមេតបមួយផ្កាយ4មាសគឺដែលបើសំបើមណារួចតែរៀនសូត្រជាគុណសិស្សរបស់ស៊ីធ្លែហ្នឹងគឺថាអានឹងរបបយើងយ៉ាងម៉េចទៅចុះប៉ុន្តែជាមួយគ្នានេះដែរក៏ខ្ញុំសូមថ្លែងអំណរគុណដល់អាស៊ីសេរីដែរដែលយកប្រធានបទនេះមកជជែកគ្នាដើម្បីពីព្រោះកងរាជអាវុធហត្ថគឺក៏ដូចជាកងទ័ពយើងគឺជាកងទ័ពហើយកងរាជអាវុធហត្ថរបស់យើងរបស់ជាតិយើងចឹងយើងជាប្រជាពលរដ្ឋយើងមានទួនាទីយើងមានកាតព្វកិច្ចយើងមានសិទ្ធិគ្រប់គ្រាន់នៅក្នុងការជជែកគ្នាទឹកទានគ្នាដើម្បីទៅក្នុងការកែតម្រូវចឹងដែរយើងខ្ញុំដែលជាអ្នកតំណាងរាស្ត្រហើយមកពីគណៈបក្សសង្គ្រោះជាតិដែលយើងចង់ឃើញបំផុតនោះគឺយើងឃើញការប្រទេសជាតិមួយដែលគ្រប់គ្រងដោយច្បាប់ហើយបើសិនជាកងរាជអាវុធហត្ថគឺមានទួនាទីអ្វីគឺដើម្បីផ្ដល់នៃការពារសុវត្ថិភាពសិទ្ធិប្រជាពលរដ្ឋហើយបើសិនជានៅកលៈទេសៈនេះពេលនេះដែលប្រទេសជាតិយើងពោពេញទៅដល់ហិង្សាទាំងហើយនេះរឿងហិង្សារឿងនិទានភាព
រឿងតុលាការដែលមិនអភិក្រិតនេះគឺជារឿងរបស់យើងដែលយើងគួរយើងត្រូវតែជជែកគ្នាចាមិនថាឡើយទៅដល់សម្ដេចនាយករដ្ឋមន្ត្រីគាត់ត្រូវតែជជែកគាត់ត្រូវតែគិតពិចារណាទេគឺជារឿងនេះជារឿងជាតិចាហើយដើម្បីយើងអាចទម្លុះរឿងនឹងបានខ្ញុំឃើញថាគួរតែយើងជជែកគ្នាហើយជជែកដោយគោលដំណោះស្រាយខ្ញុំគ្រាន់តែចង់សួរលោកបណ្ឌិតតាមម៉ាត់ទេជាចុងក្រោយការពិតនឹងយើងបានលឺហើយលោកនាយឧត្តមសេនីយ៍សៅសុខាថាលោកមិនបាននិយាយអញ្ចឹងទេមានការបកស្រាយខុសទេក៏ប៉ុន្តែប្រសិនបើមាននរណាម្នាក់ដែលរៀនសូត្រតាមអ៊ីតាលីអញ្ចឹងមែនដំបូលមានរបស់លោកមួយម៉ាត់ទៅគាត់ថាម៉េចយ៉ាងវិញខ្ញុំអត់ទេគឺខ្ញុំនិយាយទៅវិញការប្រើប្រាស់តែកម្លាំងនឹងគឺខុសបាទយើងយកគំរូតាមបារាំងនៅសុខបារាំងគឺតែកងរាជអាវុធហត្ថគឺជានគរបាលខេត្តបាទនៅជនបទបាទណាបាទអានឹងគឺគេចែកដាច់អញ្ចឹងបាទអត់ឲ្យមកទីក្រុងនេះទីក្រុងគឺនគរបាលជាតិបាទដូចចេះបើសិនជាចង់កែតម្រង់ឲ្យជៀសវាងអញ្ចឹងអញ្ចឹងតទៅទៀតឲ្យគាត់ទៅការពារសន្តិសុខនៅតាមខេត្តខេត្តទៅសុខបាទអរគុណបាទយើងដល់មកខាងនេះជំទាវអស់មកបាទយកខ្មែរជាសត្រូវអត់មានខ្មែរណាជាសត្រូវអរគុណខ្ញុំយកខ្មែរជាសត្រូវយើងចាប់ត្រឹមនឹងចុះបាទសូមអរគុណលោកបណ្ឌិតហើយលោកជំទាវហើយសូមអរគុណលោកអ្នកស្ដាប់ទាំងអស់កម្មវិធីយើងចាប់ត្រឹមនេះបាទសូមជម្រាបលា